មិនចឹងទេនាងអាចឈឺស្កាត់ព្រោះតែភ្លៀងពិតមែនដែរទេដែរទេឃ្លានដែរទេហ៎ឯងសើចអីអាកុំភីទូបកុំហ្វាយខ្លួនឯងដាក់ក្លាបទូលឯងបើចឹងយើងទៅទៀតគ្មានកន្លែងផ្សេងទៅទេហ៎ក៏មានដែរតែប្រាប់ហើយតាយើងផ្ញើក្របបរិឆាតឲ្យពួកនាងទាំងពីរទើបយើងចាំបាច់មកមើលថែណាមិនបាច់ទេព្រោះពួកយើងអាចមើលថែពួកនាងបានហើយណាកុំភីការពារពួកនាងទាំងពីរទៅពួកមីមកដល់មុនយើងហើយអញ្ចឹងណាឲ្យពួកគេប្រយុទ្ធគ្នាចោះក្រាបទូលចំណែកយើងទៅចាប់សវណ្ណអំផននិងអប្សរសវណ្ណទៅនគរទៅក្រាបទូលខណ្ឌតាមាមិនពេញចិត្តទេអាចស្លាប់ណាកូនប្រាប់ទូយណាបុតក៏ប្រថុយដែរចំណែកព្រះបិតាសម្រេចប្រតិយ៉ាងម៉េចក៏តាមចិត្តចោះធ្វើក៏ធ្វើដែរវិញអើហើយមានរឿងអីមានរឿងអីអីទៅយើងក្រាបទូលទៅrồi ai cạp tu rồi ai phải đi chập bót phải đi chập pe cái chập bắt đó hai cạp tu gạt ta khả năng cùng phi cạp tu ai nhẹ chập từ khả năng hai cạp tu bây giờ sắp tam tư ấy chập phó cạp tu ơi gạt haiបងយើងនៅទីណាប្រមេបងក៏មិនដឹងដែរនេះហើយនឹងផ្សាយអីព្រះរាហូព្រះពោព្រះ
ភិរុនព្រះពរព្រះភិរុនព្រះរាហូព្រះរាហូព្រះពរនៅណាព្រះពរព្រះភិរុនព្រះរាហូនៅមានមុខមកហៅពួកនោះទៀតអីនេះហ៎ហើយយ៉ាងណាកុំលឺដែរក្រាបទូលព្រះបិតាព្រះបិតាបុត្រថាយើងបដូរផែនការទៅបើយើងយកពួកមនាងទៅនគរអាយេរេហ៊ូនិងភិរុននេះប្រកាសជាទៅចាំយើងហើយមើលហើយបើចឹងយើងទៅខាងណាល្អទៅហ៎ពេលនេះព្រះអង្គមិននៅទីនេះទេយើងសម្រេចចិត្តជំនួសព្រះអង្គមិនបានទេទោះបីព្រះអង្គគួរតានៅណាក៏ទ្រង់អនុញ្ញាតដែរពួកយើងសហការគ្នាណាដឹងទេដែលយើងនិយាយនេះលោកមិនលឺទៀតមែនទេយើងសម្រេចចិត្តអ្វីមិនបានទេលឺហើយបើលឺហើយក៏សូមអញ្ជើញទៅចាស់ឯងនិយាយមិនស្ដាប់គ្នាមែនយើងមកសូមសម្រាប់មិនប្រហែលថ្ងៃទេមួយថ្ងៃក៏មិនបានដែរដរាបណាគ្មានការអនុញ្ញាតពីព្រះអង្គគោតាន់អូយប្រាប់ទៅចាគេមើលស្រាលយើងណាព្រះបិតាគ្រាន់តែមនុស្សធម្មតានេះគេគ្រាន់តែធ្វើតាមទូនាទីទៅយើងព្រះបិតាប្រាប់ថាឲ្យទៅមកមើលទៅពួកគេដូចជាទៅងាយពេកហើយលោកប៊ឺនថែមកម្លាំងទាហានយាងទៅយប់ទៅថ្ងៃទៅបាទទៀតព្រះបិតាហើយយើងយកពួកព្រានទាំងពីរនេះទៅទុកនៅណាទៅក្រាបទូលបិតាក៏ចង់ដឹងដែរថាពេលនេះសាមស៊ីហើយនឹងអាកូឋានទៅធ្វើស្អីនៅឯណានោះកុំខ្វល់អីក្រាបទូលយើងរកកន្លែងលាក់ខ្លួនអាប់សនសវណ្ណអំផនឲ្យបានសិនទៅនៅមានកន្លែងមួយទៀតដំណាក់ចាស់ដែលអាពួកយៈរាហូធ្លាប់នៅនោះអីមែនហើយក្រាបទូលពួកគេទើបតែចេញពីទីនោះគ្មាននរណាស្មានដល់ទេបើអញ្ចឹងយើងឆាប់ទៅក្រាបទូលព្រះបិតាស្រីយ៉ាណៃណាយើងមិនដឹងទេមកនេះអូយនេះអូយយើងសួរឯងម្ដងទៀតថាចវាយរបស់ពួកឯងណៃណាប្រាប់ឲ្យថាមិនដឹងទេមិនដឹងហ៎នេះណែនេះណែប្រាប់បានហើយនៅតាស្ដេចយៈនឹងកូនចៅនេះណាបើយើងដឹងណាយើងប្រាប់ហើយយើងមិនចង់ស្លាប់ទេនរណាក៏ដឹងថាព្រះរាហូកាចយ៉ាងណានោះអើយឯថាយើងកាចហ៎នេះអូយនេះបានហើយម្ចាស់បងខ្ញុំគិតថាពួកគេមិនដឹងពិតមែនណាទៅបានហើយទៅទៅឲ្យទៅហើយអត់ចាំទៅអាយចង់ផ្លោះចកែអាយបើចាំអត់ក្រាបទូលបានដឹងអីទេអាកុម្ភីណែស្ដេចយៈហើយនឹងកូនមិនបានមកទីនេះទេក្រាបទូលតាមដែលដឹងគួរតែអញ្ចឹងហើយពួកគេស្មានដឹងថាយើងតាមមកទើបទៅកន្លែងផ្សេងណាជួបពេលណាយើងមិនអត់ឱនឲ្យពួកគេនោះទេមិនសប្បាយចិត្តទេឯអាប់សនដែលជួបបងនេះអត់ទេយើងខ្លាចលោកដោះលែងយើងនៅបងស្រីយើងទៅណាការភ័យខ្លាចជាឫសគល់របស់ស្នេហាណាអូនអាប់សន
ស្ដាប់មើលទៅមិនដែលឮទេណាកូនដែលបិតាឮមកនេះមិនមែនបែបនេះទេពលលោកនិយាយយកតែបានការភ័យខ្លាចជាឫសគល់របស់ស្នេហាបានយ៉ាងម៉េចការភ័យខ្លាចជាឫសគល់របស់ការស្អប់ខ្ពើមទៅវិញទេយីបានល្អណាស់សុវណ្ណអំផតបងសូមប្រាប់ទៅចុះទោះបីអូនស្អប់ខ្លាចបងយ៉ាងណាក៏ដោយតែអូននេះគ្មានថ្ងៃគេចផុតពីបងបាននោះទេព្រះស្វាមីរបស់យើងគឺព្រះរាហូលោកគ្មានថ្ងៃប៉ះពាល់យើងបានទេបើចុះក៏សាកមើលទៅមើលអូយហើយក្តៅខ្លាំងមើលព្រះបិតានេះព្រះបិតាប៉ះនាងមិនបានទេអីដូចដែលបុតប៉ះអប្សរសុវណ្ណមិនបានដូចគ្នាដែរណាអូយព្រះបិតាហើយព្រះបិតាហេតុអីក៏ទៅជាបែបនេះហេតុអីក៏ទៅជាបែបនេះទ្រង់យល់ហើយមែនទេក្រាបទូលព្រះបិតាគ្រាន់តែស្រីម្នាក់ហេតុអីបានជាបែបនេះបើបិតាមិនបានខ្លួននាងកុំសង្ឃឹមថាណាបាននាងឲ្យសោះនេះព្រះបិតាចង់សម្លាប់នាងហ៎នោះវាងាយពេកហើយបិតាចាប់នាងឃុំទុករហូតទ្រាំមិនបានហើយក៏ព្រមធ្វើជាប្រពន្ធរបស់ព្រះបិតាអញ្ចឹងធ្វើយ៉ាងណាក៏បានដែរក្រាបទូលគេខំយើងទុកនៅទីនេះយើងទៅណាមិនបានទេម្ចាស់បងអបសាសវណ្ណកុំយំអីនេះជើងគួរតែរងមាំក៏តាមស្រួលតែខ្ញុំម្ចាស់មើលមិនឃើញផ្លូវទេប្រកាសជាមានផ្លូវជើងគួរតែរងមាំហើយជួយគ្នាកាត់នេះហើយបងចាំបានហើយជើងធ្លាប់លេងបាត់ពួននៅទីនេះអើយតែណាម្ចាស់បងនេះមកនេះមកនេះណានេះមកនេះរួចហើយនៅប្រនាងមែនហើយខ្ញុំម្ចាស់នឹកឃើញហើយមកជួយគ្នាណាប្រយ័ត្នផងអបសានអនចាត់តមុនទៅប្រយ័ត្នផងណាអបសានមកខាងនេះមក